មួយទៀតរឿងមានអ្នកប្រឆាំងគេនេះនិយាយរុញឲ្យប្រជាពលរដ្ឋនៅខាងក្រៅប្រទេសនេះប្រជាពលរដ្ឋនៅក្រៅប្រទេសឲ្យកុំគិតតែរឿងគ្រួសារពេកឲ្យគិតរឿងជាតិរហូតដល់មានការស្ដីបន្ទោសថាមនុស្សតែកណ្ណាគិតគ្រួសារគឺលះបង់ជាតិហើយគេថាចឹងណាគឺលះបង់ជាតិហើយតែគិតគ្រួសារគឺលះបង់ជាតិហើយខ្ញុំថាអ្នកនិយាយនឹងអត់ខុសពីអពតទេយកភាសាអពតមកនិយាយភាសាអពតអពតវាឲ្យបោះបង់គ្រួសារចោលមែនទេបងប្អូនវាឲ្យបោះបង់គ្រួសារចោលវាថាគ្មានទេគ្រួសារគ្មានទេម៉ែគ្មានទេឪគ្មានទេកូនមានតែអង្គការអង្គការគឺជាជាតិមានតែជាតិណាវិធីបង្រៀនតាមរបៀបទស្សនៈអពតមានអ្នកខ្លះប្រើទ្រឹស្ដីហ្នឹងយកមកនិយាយកុំអោយគិតរឿងគ្រួសារពេកចេះជាងគិតរឿងជាតិដោយខ្ញុំលះបង់គ្រួសារខ្ញុំចោលអាហ្នឹងខុសហើយអាណាអ្នកណាដែលធ្វើអញ្ចឹងអាហ្នឹងអត់ខុសពីទ្រឹស្ដីអពតទេខ្មែរយើងមានប្រវត្តិហើយមានប្រវត្តិឲ្យបោះបង់គ្រួសារចោលហ្នឹងមានប្រវត្តិបោះបង់គ្រួសារចោលទៅហៅសមមិត្តកូនហៅឪសមមិត្តកូនហៅម៉ែសមមិត្តណាអត់មានកម្មសិទ្ធិអត់មានអីទាំងអស់អាហ្នឹងស្អីក៏ជាតិស្អីក៏ជាតិដែរតែពួកហ្នឹងគេហៅថាឈួតជាមួយនឹងជាតិប៉ុន្តែមនុស្សហ្នឹងមិនមែនឈួតជាមួយនឹងជាតិទេឈួតជាមួយនឹងទ្រឹស្ដីឈួតលីលីរបស់ខ្លួនយល់ថាអាទ្រឹស្ដីហ្នឹងត្រឹមត្រូវណាបើសិនណាជាមិនគិតថាអាទ្រឹស្ដីហ្នឹងត្រឹមត្រូវណាអត់និយាយចឹងមានមនុស្សមួយចំនួនណាស៊ីអើប្រហែលចឹងហ្នឹងចង់ឲ្យស៊ីគល់ជែកក្ដួចម្ដងទៀតក៏មិនដឹងអីមិនដឹងអើកំលឹងធំខ្ញុំឃើញនិយាយមកខ្ញុំថាអស់សំណើចមកយកអាទ្រឹស្ដីពលពតមកបិទបញ្ញាបញ្យលគេស្អប់ពលពតស្អប់កពូចពលពតប៉ិនប្រើតែទ្រឹស្ដីពលពតណាប្រើទ្រឹស្ដីពលពតឲ្យគេកុំគិតម៉ែឪឲ្យគេកុំគិតបងប្អូននៅលើលោកហ្នឹងទៅរួចដែរមានអាពតមួយទេវាធ្វើបានវាធ្វើបានវាដឹកនាំវាធ្វើបានប៉ុន្តែរបបវាមិនយូរទេឃើញទេដោយសារតែតម្លអត់សាសនាអត់អីចឹងបានឃើញរបបវាអត់យូរទេឃើញរបបវាអត់យូរទេហើយទីបំផុតមិនដែរជាប់ទោសនៅក្នុងប្រវត្តិសាស្ត្រអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនលោកពុកសារីបងប្អូនពិចារណាមើលមានបងប្អូនយើងមួយចំនួនខ្ញុំឃើញតារាលោកគ្រូតារាមនុស្សមួយចំនួនរុញឲ្យលោកគ្រូតារាហ្នឹងទៅជួយឪពុកគាត់ផងក្នុងនាមជាកូនមនុស្សមួយចំនួនទៀតប្រាប់តារាថាតារាអើយនៅតស៊ូទៅឪពុកគាត់ចាស់ហើយគាត់ធ្វើអីមិនកើតទៀតទេឲ្យគាត់នៅក្នុងគុកចោះឲ្យគាត់នៅក្នុងគុកចោះបងប្អូនហើយថាតារាអើយរឹងមាំឡើងណាពួកយើងការពារពួកយើងគាំទ្របងប្អូនជួយពិចារណាមើលបើខ្ញុំអាចមានលទ្ធភាពជួយឲ្យពួកខ្ញុំបានទោះជាខ្ញុំលះបង់តម្លៃណាក៏ខ្ញុំត្រូវតែជួយគាត់ទោះជាខ្ញុំលះបង់តម្លៃណាក៏ខ្ញុំត្រូវតែជួយគាត់ដែរពីព្រោះជាឪពុកបើជួយឪពុកខ្លួនឯងមិនបានផងអាពួកនឹងទៅគិតជាតិអាម៉េចឥឡូវគុណធម៌តូចគុណធម៌ដែលជាសាច់ញាតិយើងធ្វើមិនបានផងចុះតម្រាំបានអ្នកដតីតាអានឹងស្មោះត្រង់ឯងចុះតម្រាំប្រទេសជាតិអានឹងស្មោះត្រង់ឯងតែសាច់បកកើតយើងមិនស្មោះត្រង់យើងមិនជួយផងតើមានការស្មោះត្រង់ជាមួយជាតិប៉ុណ្ណាស្រឡាញ់ជាតិកើតទេបងប្អូនគិតមើលមើលតើឪពុកម្ដាយខ្លួនឯងខ្លួនមិនទាំងស្រឡាញ់ផងឪពុកម្ដាយខ្លួនឯងខ្លួនមិនចេះទាំងការពារផងការពារជាតិបានដោយរបៀបណាការពារប្រជាជនបានដោយរបៀបណាវាមិនដែល
សំបីតពុទ្ធព្រះអង្គត្រាស់ដឹងជាអនុត្រសម្មាសម្ពោធិញ្ញាណក៏ព្រះអង្គទៅប្រោះញាតិវងសានុវងរបស់ព្រះអង្គដែរព្រះអង្គអត់បោះចោលណាដោយសារតែញាតិវងសានុវងនឹងហើយបានជាព្រះអង្គចេញស្វែងរកនៅមោក្ខធរគឺដើម្បីជួយសង្គ្រោះញាតិវងសានុវងព្រះអង្គហ្នឹងណាធម្មទៅបងអ្នកប្រុសធម្មតូចបើយើងអាចជួយគាត់បានណាបើអាចទេខ្ញុំប្រើពាក្យអាចទេណាបើយើងអាចជួយគាត់បានទោះជាតម្លៃណាក៏យើងត្រូវតែជួយដែរកុំឲ្យដោយសារមាត់អ្នកដតីមកគាត់ថាតារាអើយឬក៏ប្អូនអើយណាប្អូនឯងមិនបាច់គិតទេគិតរឿងជាតិទៅព្រោះពួកគាត់ចាស់ចាស់ហើយគាត់នៅមិនយូរប្រមាណទៀតទេតម្លៃប្អូនឯងនេះថ្លៃណាថ្លៃប៉ុណ្ណាថ្ងៃក្រោយថ្លៃនឹងអាចคลายទៅជានាយករដ្ឋមន្ត្រីមែនអាចคลายទៅជាស្ដេចផែនដីមែនតម្លៃប៉ុណ្ណាបើទោះជាតម្លៃប៉ុណ្ណឹងក៏ដោយតើប្រជាជនប្រមាណអ្នកឲ្យតម្លៃប្រជាជនភាគច្រើនគេនឹងវាតម្លៃថាមនុស្សនេះណាក្រន់តែឪពុកបង្កើតម្ដាយបង្កើតខ្លួនឯងមិនយកចិត្តទុកដាក់ផងចុះតម្រាំបើអ្នកនឹងដែលតាំងខ្លួនថាជាអ្នកស្រឡាញ់ជាតិជាអ្នកមានកតញ្ញូចំពោះជាតិជាអ្នកមានកតញ្ញូចំពោះប្រជាជនតើអាចទេមនុស្សរាប់រយអ្នករាប់ម៉ឺនអ្នករាប់សែនអ្នករាប់លានអ្នកគេនឹងនិយាយថាមនុស្សនឹងមិនអាចទេពីព្រោះមនុស្សនឹងល្មើលគុណតាំងពីសាច់បង្កើតត្រូវយល់អាចចំណុចហ្នឹងមិនមែនតែសាសនាពុទ្ធសាសនាណាទេសាសនាណាក៏គេប្រាប់ចឹងដែរសាសនាមូស្លីមសាសនាណាក៏ដោយក៏គេបង្រៀនយើងឲ្យចេះគោរពម៉ែគោរពឪដែរហើយបើសិនតែមនុស្សដល់ថ្នាក់ឈាមខ្លួនឯងបង្កើតបោះបង់ចោលហើយកុំនិយាយរឿងទៅជួយជាតិកុំនិយាយដល់ទៅសង្គ្រោះប្រជាជនកុំសង្គ្រោះតែម៉ែខ្លួនឯងបងខ្លួនឯងប្អូនខ្លួនឯងញាតិខ្លួនឯងមិនបានផងកុំនិយាយដល់ទៅសង្គ្រោះគេកុំនិយាយខ្មាស់គេបាទខ្មាស់គេចឹងហើយបានជាមតិបាទបានជាមតិមួយចំនួនដែលខ្ញុំនិយាយណាខ្ញុំប្រាប់ទៅថាបើម៉ែខ្លួនឯងជួយមិនបានជួយតនគាត់នៅរស់ជួយតនគាត់នៅដឹងចឹងបានខ្ញុំថាបើម៉ែខ្លួនឯងនៅហូបកើតឲ្យហូបទៅណាបើសិនណាជាម៉ែខ្លួនឯងហូបបានឲ្យគាត់ហូបទៅបើសិនណាជាម៉ែហូបបានហើយខ្លួនឯងអូអត់ទេអត់ដែលនឹកឃើញម៉ែដល់ពេលម៉ែស្លាប់ទៅតាំងមកយំយែកអីយកជែកយកមន់យកជ្រូកយកអីមកសែនបាទបាទយកមកសែនយកមកអីណានៃពេញទឹកពេញដីយកមកសែនយំផងអីផងសសិសស្រាក់ខ្ញុំថាបានមកកញ្ញអើយយំស្អីនោះលេងឯងមកជើងឬក៏ប្រទេសហានៀបលេងកប៉េះគូតអីកាពីម៉ែនៅហោះអត់មានយកអីមកឲ្យទេណាដល់ពេលស្លាប់ទៅហើយបានអូទិញឯងអារបស់ថ្លៃថ្លៃយកមកឲ្យគាត់ហូបកើតងាប់បានហើយហ្នឹងហូបកើតហ៎ហើយគាត់ដឹងណាស់គាត់ដឹងថាយើងនឹងស្រក់ទឹកភ្នែកគាត់ដឹងថាយើងនឹងណែទិញសាច់ជ្រូកសាច់មាន់ទៅឲ្យគាត់ណាអានឹងចឹងណាបងប្អូនចឹងខ្ញុំប្រាប់ទៅតារាខ្ញុំប្រាប់តាមហ្នឹងខ្ញុំប្រាប់ថាបើអាចជួយឪពុកបានត្រូវតែជួយបើសិនណាយើងជាកូនណាអរគុណហនុមានបើយើងជាកូនណាអាចជួយឪពុកបានយើងមិនជួយណាយើងចប់ហើយយើងមានឪពុកតែមួយទេណាឪពុកយើងមានតែមួយទេតាន់គាត់នៅរស់ម្ដាយយើងមានតែមួយទេតាន់យើងម្ដាយយើងនៅរស់ហើយមកឯងក៏ឆ្លាញ់ឪពុកបកើតជាងឪពុកធေါ်ឆ្លាញ់ឪពុកបកើតជាងកន្លែងពួកស្នេហាជាតិអនឡាញណាពួកបោកបញ្ឆោតអនឡាញអត់ទេហើយគ្មាននរណាដាក់ទោសកូនកតញ្ញូទេអ្នកដែលប្រាប់អ្នកដែលហាមមិនឲ្យយើងកតញ្ញូពួកនឹងសិតតែពួកនរុទេអ្នកណាក៏ដោយហាមយើងឲ្យគេធ្លាក់នរុមានរហូតដល់អ្នកខ្លះជាអ្នកដែលណែនាំឲ្យកូនចេះមានកតញ្ញូកតវេទីឲ្យមានខន្តខកែវត្រៃកោដធកតញ្ញូខន្តីសច្ចៈណាខ្លាយទៅជាអ្នកបញ្ញាបយលឲ្យកូនធ្លាក់នរកធ្លាប់តែបយលឲ្យគេឡើងឋានសួគ៌អត់បយលឲ្យគេឡើងឋានសួគ៌បយលឲ្យគេធ្លាក់នរកឲ្យកូនចៅធ្លាក់នរកអញ្ចឹងសមដែរបសក់ក៏ដោយលោកសង្ឃក៏ដោយ
កាលណាធ្វើអញ្ចឹងវាមិនសមទេអានឹងអញ្ចឹងសាយសាយបើអញ្ចឹងជាកូនអកតញ្ញឹងដឹងគុណសុផាំងជាងដឹងគុណម៉ែឪនឹងហើយអានឹងវាត្រូវអញ្ចឹងហើយចង់រោអាពួកនឹងឲ្យទៅជួយប្រទេសឲ្យទៅដឹកនាំប្រទេសដេកចាំទៅឲ្យបើសិនណាជារើសមនុស្សអញ្ចឹងទៅដឹកនាំប្រទេសរងចាំរងចាំតែភ្នែកទៅហេតុអីអើហេតុអីសម្បីតែម៉ែឪវាមិនដឹងគុណផងវាដឹងគុណពួកឯងហើយឯងទៅរើសវាដឹកនាំប្រទេសនឹងស្ងាត់ឲ្យវាដឹងគុណពួកឯងដឹកនាំប្រទេសហើយវាយកពួកឯងទៅវាយត្បូងចោលគល់អាស័យទៀតហ្មងប្របាក់ឥឡូវនោះតាម៉ែឪវាមិនដឹងគុណផងនេះគេនិយាយចឹងអានឹងចឹងណាហ្នឹងចឹងបានខ្ញុំថាអ្នកប្រធមតូចត្រូវហើយខ្ញុំប្រាប់គាត់ថាខ្ញុំប្រាប់បងប្អូននឹងថាយើងអត់ចេះបត់បែនខ្លះទៅរឿងជួយជាតិមិនមែនតើតនៅជាមួយពួកប្រឆាំងនឹងធ្វើជើងកាងប្រជាធិបតេយ្យនឹងទេជួយស្រុកទេទៅកន្លែងណាក៏ជួយបានដែរជាពិសេសបើចង់ជួយស្រុកទេទៅនៅជាមួយដៃជួរក៏ជួយបានដែរឲ្យតែទៅនៅប៉ុន្តែកុំទៅនៅជាមួយដៃជួរហើយទៅធ្វើមន្ត្រីពុកអលួយទៅធ្វើមន្ត្រីជិះជាន់ទៅធ្វើមន្ត្រីអីយើងដៃជួរមិនប្រាប់ថាឯងពេលចូលគណៈបកអញឯងត្រូវតែពុកអលួយដៃជួរមានថាឯណាគាត់ចង់ឲ្យតែមន្ត្រីគាត់សិតតែមនុស្សល្អផងប៉ុន្តែអាមនុស្សខូចវាទៅកន្លែងណាក៏ខូចដែរបើទោះជានៅជាមួយនឹងពួកប្រឆាំងក៏ខូចដែរជាមួយនឹងពួកប្រជាធិបតេយ្យដែរវាខូចវានៅតែខូចឃើញហ្នឹងម៉ាកាណូហ្នឹងណាម៉ាកាណូហ្នឹងបើវាមិនខូចនេះខូចនោះអាខ្លះនិយាយរឿងយោបាយនិយាយញ៉ែស្រីតាក់តងស្រីអូនចុះលោតអូនឡើងបែករឿងអាស្រូវបែកធ្លាយពេញទឹកពេញដីអាហ្នឹងរឿងអ្នកខ្លះនិយាយចុះឡើងឡើងទៅលបែងស៊ីសងពៀលាវ៉ាសែរឿងបងញងអ្នកអ៊ំអរវឌីស៊ីសវត្តជំរាបសួរអញ្ចឹងមនុស្សអាក្រក់វានៅកន្លែងណាក៏តែអាក្រក់ដែរមនុស្សល្អទោះជាវានៅកន្លែងណាក៏នៅតែល្អដែរណានៅកន្លែងណាក៏ល្អដែរមែនទេជឿឯងជឿអញ្ចឹងឯងអញ្ចឹងអារឿងជួយជាតិមិនមែនតើតែនៅជាមួយពួកប្រឆាំងបានហៅតែជួយជាតិទេនៅកន្លែងណាក៏ជួយជាតិបានដែរជួយជាតិជួយប្រជាជនបាទអានឹងអញ្ចឹងឯងបងប្អូនណាបាទហ្នឹងគឺប៉ុណ្ណឹងខ្ញុំគាត់តែជំរាបជូនប៉ុណ្ណឹង